เก็บอัตกระถมสมกุลพระจิมวยนังพระวสันเป็นนิติในการจับด้ามในการปฏิขนมการปฏิปัสนาดาราถ้าตาดวงดารารูปหน้าก็โดยจิตดวงดาราได้บังให้วัตถุมีดับโบได้จีวัตถุมีดับดวงดารารูปหน้าโดยฉะนั้นสมจูบจิมวยนังดวงดาราตีมวยวันลีดาจ้าจีดาราสมได้ไงก็จีดาราบหันหมดจ่าเตรียมหมดสะอาดนะไม่จ้ามาสกตุกยานาได้จ้าสกตุกไว้ทอมได้เจ้าบ้องของปีวิ้งบาดเด็กนี่เออให้ในครั้งแค่นี้จะรุ่งน้องการวิธีปริศนาดาราจะเลือกตีมวยจังเมียนอารมณ์ไม่ได้ไพ่เอ๊ะไพ่ติดได้บ้องไพ่จ้าได้เมียนอารมณ์ทัศน์สบายจัดจ้าบ้องตรงนี้เฮ้ยเด้อគ្នាเด้อเรียนการสัมไดได้นึถ้าสัมไดยังให้สัมไดมาจ๋งจ้ามันได้มันได้ของគ្នាเถอะแต่ជួបជាមួយនឹងគូប្រកួតហើយមានការតាំងចិត្តនិងសង្ឃឹមលើខ្លួនឯងប្រហែល 100% អ่ะមិនសូវហ៊ានសង្ឃឹមច្រើនទេបង 50% 50% បាទមិនតិចមែនចាំលើកសុធាថាធម្មតាតារាកិត្តិយសយើងចូលមកគឺសើស្គាល់ទាំងអស់បាទដូច្នេះយើងសង្ឃឹមមកច្រើនច្រើនណាហ្នឹងក៏ជាកម្លាំងចិត្តមួយយើងមួយផ្នែកដែរចា៎តែម្ដីនេះជូនពរឲ្យជាប់ក្នុងកម្មវិធីក៏ដូចជាឈ្នះក៏ដូចជាទទួលបាននៅចំណាប់អារម្មណ៍ពីតារាកិត្តិយសបាទពីកម្មវិធីនឹងអនុញ្ញាតក៏ដូចជាជូនពរដល់ដូនតារាទី1ឲ្យជាប់ជ័យលាភីនៅវគ្គប្រៃព្រាត់ហើយក៏អនុញ្ញាតសម្រាប់បាននៅតុកិត្តិយសទី1ដែលឧបត្ថម្ភឡើងដល់អគុយ3កាអគុយ3កាកាន់ភ្លើងបានយូរនាំចូលផ្ដាច់មុខដោយក្រុមហ៊ុនហេងសេងចាជាបន្តចង់ដឹងថាតើដួងតារាទី2ជាតារារូបណាសូមអញ្ជើញទស្សនាដូចជាប្រលប់យកប្រលឹមអូនថ្ងៃវល់ល្ងាចទៅមកពីណាដេញតង់ទីននេះដែរបាទបាទជំរាបសួរបាទផ្លេចឯតាមិញអូផ្លេចគេស្អាតស្អាតចាអរគុណច្រើនមកតាមរបស់ឡោមលក្ខណាគឺជាតារាចម្រៀងហើយក៏ជាតារាសម្ដែងចាតែថ្ងៃនេះត្រូវចូលរួមប្រយុទ្ធប្រយុទ្ធដូចស៊ីសាច់ហត់ឈាមនិយាយលេងចាចូលរួមក្នុងកម្មវិធីមានចំណឿចិត្តលើខ្លួនឯងប្រមាណភាគរយអើនិយាយទៅមានចំណឿចិត្តប្រហែលជា 70% ចុះបាទទុក 30% ទៀតឲ្យពុកម៉ែបងប្អូនក៏ជួយផ្ដល់បានព្រួយមិនទុកយកទៅផ្ទះខ្លួនឯងចាបាទអរគុណនេះគឺជាភាពជឿជាក់របស់ដូនតារាទី2គឺកញ្ញាឡោមលក្ខណាអរគុណអនុញ្ញាតសម្រាប់បាននៅតុកិត្តិយសទី2ដែលឧបត្ថម្ភឡើងដោយមន្ត្រីព្យាបាលថ្មិញឌួងសិទ្ធមន្ត្រីព្យាបាលថ្មិញឌួងសិទ្ធសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់លោកអ្នកជាមួយនឹងមន្ត្រីព្យាបាលថ្មិញឌួងសិទ្ធជាបន្តសូមជួបជាមួយនឹងដួងតារាទី3យប់នេះពីសេមែនពីសេមែនណាបងបានជួបគ្នាម្ដងរំខានគ្នាផងសុខអត់ទេទេចាសបងចាបានកញ្ញាស្រីរតបានហើយរាសនាមចនច័ន្ទទី2អូអញ្ចឹងបានអត់ហ៊ានទទួលទេចាព្រោះនាងខ្ញុំក្លែកមកផ្លែតមិញមើលច្រឡំចាចេះខ្ញុំបងខ្ញុំតាំងឡើងរៀងខុសខុសមិនតិចទេកពស់ខ្ញុំមានបលឹងជាងគាត់ផងហ្នឹងហើយមានបលឹងជាងគាត់តិចទៀតចាអរគុណច្រើនហើយចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរចាសប្បាយមែនទែនបងព្រោះជាលើកទី1បានជាមួយនឹងការសบายនឹងតើការតាំងចិត្តនៅក្នុងតន្ត្រីនេះមានប្រមាណ%គឺ 100% ហ្មងអូមានដល់បបពីយើងឲ្យ 100% អូអត់ខ្ញុំស្គាល់ហ្នឹងហើយបង
เอาทุกเตี้ยบ้านจ้าสำคัญคือเตรียมเตียการคัดคำรังไพรน่ะจ้าเอาคนจ้างจังเต้นนักน้องเป็นนิกสมบัติมรบดูนราติใบตะการตกกระจุติใบดอกทำได้ไม่ใช่ดอกเทเรซาสมบัติบรานรีดีพีบียูที